ស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំកាស Bluetooth 2 3 model ជូនបងប្អូនហើយជាប្រភេទកាសដែលមានគុណភាពល្អសំឡេងឮច្បាស់ហើយងំល្អមែនទែនបងប្អូនណាមកម៉ូតទី1ខ្ញុំសូមណែនាំយើងមានជាប្រភេទតូច slim អញ្ចឹងបងប្អូនណានេះពីឡាយពណ៌ស្អាតមែនទែនបងប្អូនណាយកទៅគឺ cute មែនទែនហើយតម្លៃស្ទូថ្លៃទេបងប្អូនបងប្អូនទិញឥឡូវគឺយើងមានការ free សេវាដឹកជូន25ខេត្តក្រុងជូនណាហើយម៉ូតនេះខ្ញុំបញ្ជាក់ជាប្រភេទមានឡាយភ្លើងអញ្ចឹងហើយនេះកាសគេតូចប្រភេទកាសហ្នឹងគឺយើងស្ដាប់ទៅគឺងំល្អមែនទែនសំឡេងវាណាបងប្អូនយើងមាន3 4ពណ៌ឲ្យបងបងជ្រើសរើសយើងមានជាងប្រភេទពណ៌សពណ៌ខ្មៅសុទ្ធហើយនឹងនេះប្រភេទពណ៌ពេញនិយមមានពណ៌ប្រផេះហើយនិងពណ៌នេះស្វាយបងប្អូនណាស្រឡាញ់ពណ៌មួយណាអាចបញ្ជាក់បានហើយបើសិនបងប្អូនមកដល់ទីតាំងផ្ទាល់ក៏បានដែរបងប្អូនពិសេសបងប្អូនមកដល់ទីតាំងគឺយើងមានការបញ្ចុះតម្លៃហើយយើងបញ្ចុះថែមជូន2ដុល្លារទៀតសម្រាប់បងប្អូនដែលមកដល់ទីតាំងណានេះម៉ូតទី2ខ្ញុំសូមណែនាំជាប្រភេទតូច slim ដូចគ្នាហើយម៉ូតនេះតម្លៃធូរថ្លៃបងប្អូនគឺមានពីរពណ៌មានពណ៌មាសហើយនិងពណ៌ខ្មៅសុទ្ធណាបងប្អូននេះម៉ូតនេះក៏បានដែរបងប្អូនតម្លៃសមរម្យមែនទែនបងប្អូនហ្នឹងហើយគុណភាពសំឡេងហើយនិងថ្មរបស់វាគឺប្រើបានយូរមែនទែនបងប្អូនហើយម៉ូតចុងក្រោយបងប្អូនណាម៉ូតចុងក្រោយខ្ញុំអាចនិយាយថាវាជាប្រភេទទាំង 3 in 1ហ្មងជាប្រភេទមាន touch អញ្ចឹងហើយអាចលេងហ្គេមឲ្យបានមានកាសូមានអីយើងអាចជាប់មួយទូរស័ព្ទជាកាមេរ៉ាឲ្យបានទាំងអស់ជាចម្រៀងឲ្យបានទាំងអស់ណាហើយជាប្រភេទកាស Bluetooth ដែរបងប្អូនណាលយមែនទែនមុនហ្នឹងហើយជាកាស Bluetooth ផងជាប្រភេទ smart ផងហើយបានទាំង power bank ទៅទៀតអញ្ចឹងគឺ3 in 1បងប្អូនអញ្ចឹងអាហ្នឹងគឺជាប្រភេទ power bank ផងកាស Bluetooth ផងហើយនឹងប្រភេទ smart watch ផងនាឡិកាឆ្លាតវៃផងណាបងប្អូនទិញទៅអត់ខាតទេមុនហ្នឹងហើយយើងគេមកនឹងពីរជំរើសពីរពណ៌ឲ្យបងប្អូនណាមានពណ៌កាសពណ៌ខ្មៅហើយនិងពណ៌សកាសពណ៌សបងប្អូនទិញមួយហ្នឹងប្រើបានយូរមែនទែនបងប្អូនណាព្រោះថ្មវាធំវារហូតដល់5000មីលីអាំពែយើងអាចសាកទូរស័ព្ទក៏បានបើសិនតែប្រើទៅជាមួយកាសហ្នឹងគឺមិនដឹងជាប្រហែលខែទេទៅអស់ថ្មសាកម្ដងទៀតណាបងប្អូនណាអរគុណបងប្អូនដែលបានទស្សនាវីដេអូនេះបងប្អូនចាប់អារម្មណ៍chat ចូល page ក៏បានបងប្អូនអាចអញ្ជើញមកផ្ទាល់នៅទីតាំងនៅលើផ្លូវ2004ខាងលិចស្តុបអង្គតមិញទៅ50ម៉ែត្រទេបងប្អូនបងប្អូនក៏លេខមកខាងលិចស្តុបអង្គតមិញ50ម៉ែត្រនឹងឃើញ logo បែបនេះនេះគឺជាហាងរបស់យើងហើយហើយបញ្ជាក់បងប្អូនដែលបានមកដល់ទីតាំងគឺចំណេញបាន2ដុល្លារទៀតមកដល់ទីតាំងគឺចង់តម្លៃឲ្យ2ដុល្លារថែមលើទៀតណាអរគុណច្រើន។